សូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមធ្វើការលំអរកាយវិជ្ជាចិត្តសូមជម្រាបសួរបងប្អូនជនរួមភាសាកັບផ្សាយពេលព្រឹកគឺជាការបកស្រាយអំពីខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីការបកស្រាយពាក្យនីមួយផងដែរពីព្រោះពេលព្រឹកនេះគឺចាព្រោះពេលព្រឹកគឺផ្ដោតទៅលើការបកស្រាយទាំងខ្លឹមសារនិងទាំងពាក្យនីមួយបងប្អូនជនរួមភាសា17រូបដែលបានចូលមកមុននេះជួយបញ្ជាក់ផងតើសេវាច្បាស់ដែរឬទេសំឡេងតើច្បាស់ដែរឬទេសូមធ្វើការជួយបញ្ជាក់ផងពីព្រោះឥឡូវមិនទាន់ដល់ទីតាំងដែលត្រូវឈប់ដែលត្រូវមើលមុខបងប្អូនជនរួមភាសានោះទេក៏ប៉ុន្តែដោយសារតែដល់ម៉ោងដែរហើយនៅក្នុងព្រឹកនេះការផ្សាយគឺធ្វើឡើងរៀងរាល់ថ្ងៃព្រឹកម៉ោង7កន្លះរហូតដល់ម៉ោង8កន្លះឬក៏អាចលើសតិចតួចតាមការបកស្រាយខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃនេះអ្វីដែលត្រូវធ្វើការបន្តបកស្រាយគឺពាក់ព័ន្ធនឹងថាតើពេលដែលភាគីហត្ថលេខីមកធ្វើការស្ដារប្រទេសកម្ពុជាឡើងវិញថាតើស្ដារដោយរបៀបណាពួកខ្ញុំបានបញ្ជាក់ពីថ្ងៃនេះតាមន័យកិច្ចព្រមព្រៀងពួកខ្ញុំបានបញ្ជាក់ពីចំណុចធំខ្ញុំសូមធ្វើការរំលឹកខ្លះគ្រាន់បងប្អូនជនរួមភាសាបានភ្ជាប់ខ្លឹមសារគោលគំនិតនេះជាមួយគ្នាត្រង់ថាតើការស្ដារកម្ពុជាឡើងវិញដោយមានការផ្គត់ផ្គង់ទៅលើស្បៀងផ្គត់ផ្គង់ទៅលើសុខភាពទីលំនៅការវឹកវើការអប់រំផ្លូវគមនាគមន៍ហើយនិងហេដ្ឋារចនាសម្ព័ន្ធជាមូលដ្ឋានផ្សេងទៀតដែលមានស្រាប់របស់កម្ពុជាគឺភាគីហត្ថលេខីជាអ្នកអនុវត្តជាអ្នករៀបចំផ្គត់ផ្គង់ទាំងអស់ហ្នឹងទី2តាមរូបភាពណាឬក៏តាមរយៈអ្វីទី1គឺតាមរយៈអង្គការសហប្រជាជាតិដែលអង្គការសហប្រជាជាតិនេះមានជាអង្គការសហប្រជាជាតិផ្នែកគម្រោងហើយនឹងជំនួយដែលសមឯងពួកខ្ញុំបានបញ្ជាក់និងអង្គការសហប្រជាជាតិដែលប៉ុន្តែធ្វើខាងផ្នែកជំនួយធ្វើខាងផ្នែកខាងការអភិវឌ្ឍនិងអង្គការសហប្រជាជាតិដែលជាស្ថាប័នផ្សេងទៀតអញ្ចឹងគឺប្រព័ន្ធអង្គការសហប្រជាជាតិឬក៏គ្រួសារអង្គការសហប្រជាជាតិមកចូលរួមនៅក្នុងការស្ដារកសាងកម្ពុជាឡើងវិញមួយទៀតគឺជាក្រុមហ៊ុនឯកជនមួយទៀតគឺជាស្ថានទូតដែលបានចូលមកកម្ពុជាក្នុងការរៀបចំកិច្ចសហប្រតិបត្តិការរៀបចំទំនាក់ទំនងជាអន្តរជាតិព្រោះស្ថានទូតចូលមកតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះគឺមកធ្វើកិច្ចសហប្រតិបត្តិការហើយបើស្ថានទូតមកគឺកិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចវប្បធម៌សង្គមធម៌គឺសិតតែមកជាមួយនឹងមានមួយទៀតនោះគឺតាមរយៈអង្គការសង្គមស៊ីវិលជាអង្គការសង្គមស៊ីវិលរបស់ប្រទេសដែលជាភាគីហត្ថលេខីនោះមកផ្ទាល់និងជាការបង្កើតអង្គការសង្គមស៊ីវិលនៅក្នុងស្រុកដើម្បីធ្វើការរៀបចំរឿងខាងការអភិវឌ្ឍរឿងស្ដារកម្ពុជាផ្នែកសុខភាពផ្នែកការអប់រំវឹកវើនិងផ្នែកទីលំនៅផ្នែកដតីទៀតផ្សេងអញ្ចឹងថ្ងៃនេះពួកខ្ញុំនឹងធ្វើការបញ្ជាក់បញ្ចប់ចំណុចទី10នេះបើចប់ហើយចាពួកយើងនឹងអាចចូលទៅដល់ចំណុចថ្មីដែរទៅបងប្អូនមានចំណុចអីនៅត្រង់ចំណុចទី10នេះដែលនៅស្រពេចស្រពិលនៅមានខ្លឹមសារណាដែលចង់ធ្វើការបញ្ជាក់អាចសួរបណ្ដាជាសំណួរនៅទីនេះណាមិនសមយើងបានចប់ទីចំណុចទី10ហើយយើងបានសង្ខេបជូនបងប្អូនរួចជាស្រេចទៅហើយណាជនរួមភាសាខ្ញុំចិត្តដល់ព្រោះថ្ងៃហ្នឹងចង់ឲ្យជនរួមភាសានឹងឃើញរហាត់ទឹកដែលបងប្អូនខ្លះមិនដែលឃើញរហាត់ទឹកទៅអញ្ចឹងខ្ញុំទៅដល់កន្លែងរហាត់ទឹកហ្នឹងអញ្ចេះដើម្បីឲ្យជនរួមភាសាបានចូលរួមដោយត្រេះរិះពិចារណាដោយដិតដល់ណាសូមជនរួមភាសាព្យាយាមពេលដែលស្ដាប់ម្ដងបើទោះបីជាអ្នកខ្លះនឹងឆ្លៀតណាស់
កំពុងធ្វើការបណ្ដើរស្ដាប់បណ្ដើរកំពុងធ្វើដំណើរបណ្ដើរស្ដាប់បណ្ដើរបងប្អូននៅប៉ែកអឺរ៉ុបអីកំពុងតែរៀបចូលសម្រាប់ណាបានចូលសម្រាប់ហើយនៅអឺរ៉ុបនោះស្មើនឹងប្រហែលជាម៉ោង2ដល់10ម៉ោង1ម៉ោង2ចិត្តភ្លឺទៅហើយបងប្អូននៅអាមេរិកនៅអីគឺចាប់ដើមល្ងាចហើយជំនុំភាសាអាស៊ីម៉ោងដើរខុសគ្នា2 3ម៉ោងមិនអីទេអ្វីដែលខ្ញុំចង់បញ្ជាក់នោះមាន3គន្លឹះជំនុំភាសានេះបើនិយាយអំពីរបៀបនៃការចូលរួមរបស់ជនរួមភាសាចំពោះជាតិមាតុភូមិទី1រាល់ការចូលរួមរបស់ជនរួមភាសាថាតើអ្នកទាំងអស់គ្នាបានប្រកាន់គោលការណ៍សុចិបុលិដែរឬទេសុចិបុលិបើស្ដាប់ពាក្យនឹងមិនទាន់ទេគ្រាន់តែចាំថាស្ដាប់ហើយត្រេះរិះពិចារណាអានហើយត្រេះរិះពិចារណាណែហើយបានត្រេះរិះពិចារណាហើយចេះកត់ត្រាចេះថតសំឡេងថតវីដេអូគូសរូបឬក៏និទានរឿងទាំងអស់ហ្នឹងប្រាប់អ្នកដទៃនិយាយប្រាប់អ្នកដទៃអំពីការយល់របស់ខ្លួនការធ្វើបែបនេះគឺចម្រើននៅចំណេះចម្រើននៅប្រាជ្ញារបស់ជនរួមភាសាឲ្យប្រសើរសុចិបុលិនឹងក្រៅអំពីស្ដាប់ហើយពិចារណាអានហើយពិចារណាហើយនឹងកត់ត្រាថតសំឡេងគឺការចេះបង្កើតជាសំណួរកុំបង្កើតការស្ដីបន្ទោសកុំបង្កើតការចោទប្រកាន់រៀនបង្កើតជាសំណួរបើយើងគិតថារឿងនឹងជនរួមភាសាតែច្បាស់ណាជនរួមភាសាតែច្បាស់ណាមិនខុសទេតែការបកស្រាយរបស់គេមិនត្រឹមត្រូវទេយើងគិតថាគេមិនត្រឹមត្រូវទេជាជាងទៅថាគេមិនត្រឹមត្រូវយើងគួរតែបង្កើតសំណួរសួរគេសួរអ្នកនោះដើម្បីឲ្យគេឆ្លើយមកពីព្រោះនៅពេលដែលគេថាត្រូវយើងកុំថាគេខុសនៅពេលដែលយើងថាគេខុសគេក៏អាចថាយើងខុសហើយយើងទៅឆ្លោះពាក្យឆ្លោះនឹងសម្ដីឆ្លោះនឹងពាក្យទស្សនៈឬក៏ក្រុមនិន្នាការនយោបាយយើងមិនបាច់ធ្វើអីទេជនរួមភាសាបាទអញ្ចឹងព្យាយាមសុចិបុលិគន្លឹះទី2ការទៅជែកគ្នានៅទីនេះគឺជជែកគ្នាអំពីជាតិអញ្ចឹងរាល់ការយករឿងបុគ្គលមកទៅជែកក៏ត្រូវយកច្បាប់យកមកប្រើជាគោលដែរយករឿងបាក់មកជជែកក៏ត្រូវយកច្បាប់ទៅធ្វើជាគោលដែរយកនិន្នាការយួនចិនអាមេរិកបារាំងយកនៅបរទេសណាមកទៅជែកក៏ត្រូវតែយកគោលការណ៍ច្បាប់យកមកធ្វើជាគោលក្នុងការជជែកដែរការដែលយើងជជែកគ្នាដែលយកច្បាប់ជាគោលច្បាប់នឹងមានសិលសមាធិបញ្ញាជាច្បាប់ជាច្បាប់សកលសិលសមាធិបញ្ញាសិល5ការជជែកគ្នាដោយមិនការមិនជេរប្រមាថការមិនចោទប្រកាន់ញុះញង់ឬក៏ការមិនសម្លាប់គ្នាមិនរំលោភគ្នាអីជាដើមគឺប្រកាន់សិល5ការជជែកគ្នាបែបនេះគឺជួយពួកយើងឲ្យមានលំនឹងក្នុងការជជែកហើយរាល់ការជជែកវាកើតជាប្រយោជន៍រួមវាកើតជាប្រយោជន៍សកលការប្រើសមាធិគឺរាល់ការជជែកដែលយកច្បាប់ជាតិច្បាប់អន្តរជាតិមកប្រើជាគោលយកសិលធម៌ធ្វើជាគោលយកបូរណភាពទឹកដីអធិបតេយ្យឯករាជ្យយកសន្តិសុខសន្តិភាពជាតិយកលទ្ធិប្រជាធិបតេយ្យប្រយោជន៍របស់ពលរដ្ឋជាគោលក្នុងការជជែកនេះគឺជាចំណែកដ៏សំខាន់ជនរួមភាសាការប្រើបញ្ញាការជជែកគ្នានោះទោះបីជាសម្ដីធំសម្ដីតូចសម្ដីលឺសម្ដីខ្សោយសម្ដីអីក៏ដោយឲ្យតែយើងកុំទៅយកអាការដែលយើងអ្នកខ្លះសម្ដីមិនធំទេសម្ដីមិនលឺទេសម្ដីខ្សឹបទេប៉ុន្តែជេរប្រមាថគេការប្រើបញ្ញាគឺកុំខឹងព្រោះតែកំហឹងកុំខូចចិត្តខកចិត្តមួម៉ៅក្រៅក្រហាយព្រោះតែកុំខូចចិត្តខកចិត្តមួម៉ៅក្រៅក្រហាយព្រោះតែការដែលគេមកប្រមាថយើងហើយក៏កុំត្រេកអរត្រេកអាលទៅនឹងពាក្យសរសើររបស់គេពាក្យថាគ្រប់គ្រងចិត្តណាគ្រប់គ្រងទាំងចំណុចល្អទាំងអារម្មណ៍ល្អនិងអារម្មណ៍អាក្រក់បាននេះហៅថាការប្រើប្រាស់បញ្ញាជនរួមភាសាត្រឡប់មកវិញការជជែករបស់យើងគឺជជែកគ្នាអំពីជាតិដូច្នេះរាល់ការជជែកគ្នាអំពីជាតិសូមជនរួមភាសារក្សាជំហរគឺយកច្បាប់ជាគោលយកសិលសមាធិបញ្ញាជាច្បាប់សកលយកច្បាប់ជាតិរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជារួមជាមួយច្បាប់នានាដែលកើតយោងតាមរដ្ឋធម្មនុញ្ញដែលមានធម្មនុញ្ញភាពនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីរួមជាមួយច្បាប់អន្តរជាតិដទៃទៀតយកមកធ្វើជាគោលការជជែកគ្នាបែបនោះវាបានជាប្រយោជន៍រួមបានជាប្រយោជន៍ជានិរន្តរ៍អត់ពីយើងមានគេអត់ពីយើងបច្ចុប្បន្នមាន
ខ្មែរចំនួនក្រោយទៀតមានកូនខ្មែរកូនជនជាតិដើមភាគតិចកូនខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលខ្មែរជនជាតិភាគតិចដទៃទៀតចូលរួមបន្តបេសកកម្មនេះមិនដាច់ឡើយគន្លឹះទី3ជនរួមភាសានេះបើសិនជាជនរួមភាសាពិតជាចង់ចូលរួមជួយជាតិទេណាសូមព្យាយាមប្រើធនធានរបស់ជនរួមភាសាទាំងសមត្ថភាពចំណេះដឹងបទពិសោធន៍ជំនាញរបស់បងប្អូនលទ្ធភាពគឺលុយកាក់ពេលវេលាទ្រព្យសម្បត្តិនានារបស់ជនរួមភាសាយកមកទៅចែកអំពីរបៀបបង្កើតផលល្អតែធ្វើយ៉ាងម៉េចទើបឲ្យកម្ពុជាកើតប្រជាធិបតេយ្យយើងទៅចែកគ្នាអំពីដំណើរការប្រជាធិបតេយ្យដំណើរការនៃការបង្កើតនីតិរដ្ឋនីតិបញ្ញត្តិនីតិប្រតិបត្តិនីតិនឹងអំណាចតុលាការការជជែកគ្នាអំពីក្បួននៃការចូលរួមការពារជាតិការបង្កើតការងារខ្មែរធ្វើការបញ្ឈប់ឬក៏ទប់ស្កាត់មិនឲ្យមានការបាត់បង់ការងាររបស់ពលរដ្ឋខ្មែរឬក៏ជំពាក់បំណុលអីជាដើមអញ្ចឹងការដែលយើងចូលរួមទៅចែកគ្នាអំពីការធ្វើអំពើល្អកាយរបស់យើងសកម្មភាពនានាដែលកើតពីកាយរបស់យើងវាចារបស់យើងសម្ដីសម្ដែងកំណាព្យកាបឃ្លោងស្មូតដែលយើងបាននិពន្ធដែលយើងចម្រៀងដែលយើងបានសរសេរហើយនឹងចិត្តរបស់យើងគំនិតគិតគូរត្រេះរិះពិចារណាការសម្រេចចិត្តនានារបស់យើងគឺត្រូវតែយោងតាមត្រូវតែធ្វើតាមចំណុចដ៏សំខាន់របស់ជាតិគឺការដែលយើងយកកាយវាចាចិត្តរបស់យើងយកមកធ្វើជាទុននៅក្នុងការផ្ដល់ជាផលដល់ជាតិមាតុភូមិទាំងមូលកុំយកពេលវេលាយកធនធានលទ្ធភាពសមត្ថភាពរបស់យើងទៅអង្គុយជេរជនប្រាជ្ញាតើយើងយកពេលវេលារបស់យើងធនធានចំណេះប្រាជ្ញាមករៀមដៃមករៀមជើងទូរស័ព្ទរបស់ជនរួមភាសាយកទៅអង្គុយជេរប្រមាថជនប្រាជ្ញាយកទៅសម្រាប់ជនប្រជាការកុម្មុយនីសនិងជនលួចជាតិជនក្បត់ជាតិជនពុករលួយតើនោះគឺពិតជាកើតផលល្អទេយើងយកពេលវេលារបស់យើងទៅបញ្ឈប់អំពើអាក្រក់តើវាកើតផលល្អទេបើយើងមិនអង្គុយបង្កើតផលល្អផងយើងអត់អង្គុយទៅជែកគ្នាអំពីរបៀបបង្កើតផលល្អផងឥឡូវដូចផ្លូវដែលពួកខ្ញុំកំពុងធ្វើដំណើរនេះមួយថ្ងៃយើងមិនគិតមកជួយធ្វើផ្លូវឲ្យស្អាតទេយើងបែរទៅជាបបួលគ្នាទៅអង្គុយកាប់សម្លាប់គ្នានោះឯណាឯណោះទីដែលយើងដឹងថាគេនឹងបំផ្លាញជាតិយើងទៅវាយគ្នានោះជាមួយគេហើយចោះអ្នកមានជំនាញស្អីបើគេជាជនបំផ្លាញជាតិនឹងគេជាជនសាហាវណាស់ណាជាមនុស្សដាច់ចិត្តណាស់ណាគេអាចសម្លាប់មនុស្សបានណាហើយចោះអ្នកនេះដែលទន្ទិញចង់តែសម្លាប់គេចង់សម្លាប់គេនឹងតើអ្នកមានជំនាញសម្លាប់ទេអ្នកមានជំនាញសម្លាប់ទេជនរួមភាសាអ្នកមានជំនាញសម្លាប់គេទេគេខ្លាយទៅជាជនប្រជាការជាជនក្បត់ជាតិបានគឺគេមានរៀនជំនាញប្រជាការគេរៀនជំនាញសម្រាប់មនុស្សហើយអ្នកមិនមានសោះអ្នកមិនរៀនសោះហើយបែរទៅជាចង់ប្រឈមមុខជាមួយនឹងជនប្រជាការខ្ញុំជិតដល់ហើយបន្តិចទៀតនឹងដល់ក៏ប៉ុន្តែសូមបញ្ជាក់បន្តិចបើសិនជាជនរួមភាសាពិតជាស្រឡាញ់ជាតិមាតុភូមិមែនតោះបបួលគ្នាឈប់វិនិច្ឆ័យគ្នាទៅវិញទៅមកទៅមកបបួលគ្នាធ្វើកិច្ចការងាររួមទៅវិញតើជនរួមភាសាបានប្រាប់ខ្លួនឯងទេថាសពថ្ងៃនេះអ្នកបានទៅការពារទឹកដីហើយឬនៅអ្នកបានទៅការពារនយោបាយជាតិមាតុភូមិខ្មែរឲ្យឯករាជ្យហើយឬនៅអ្នកបានទៅការពារប្រយោជន៍ប្រជាជាតិទាំងអក្សរសាស្ត្រភាសាអក្សរសិល្ប៍កំណាព្យយីកេល្ខោនទ្រព្យសម្បត្តិវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរហើយឬនៅបើអ្នកមិនទាន់ធ្វើទេសូមអញ្ជើញគិតពិចារណាត្រេះរិះកាយវាចាចិត្តរបស់អ្នករិះរកគ្រប់មធ្យោបាយដើម្បីធ្វើវាតែបើកាលណាអ្នកនៅតែបន្តខឹងមួម៉ៅក្រៅក្រហាយនឹងអំពើអាក្រក់ទាំងឡាយតើអ្នកពិតជាបង្កើតផលឲ្យខ្មែរចំនួនក្រោយសល់ទឹកដីរស់ទេមើលទៅអាឡ័យទៅអង្គុយជេរជនប្រជាការគេនៅតែបន្តបំផ្លាញយើងតែបន្តខឹងឃើញទេខាតទាំងសងខាងជាតិខាតរហូតគេបំផ្លាញជាតិគេនៅតែបំផ្លាញជាតិយើងអង្គុយខឹងខ្លាំងទៅកើតជំងឺ stress ដាច់សរសៃឈាមក្នុងខួរក្បាលហើយអស់សង្ឃឹមជនរួមភាសាគេបន្តបំផ្លាញជាតិយើងបន្តអស់សង្ឃឹមគេបន្តបំផ្លាញយើងបន្តអស់សង្ឃឹមមួម៉ៅក្រៅក្រហាយឈឺមិនឈប់ដោយសារតែខឹងមួម៉ៅក្រៅក្រហាយនឹងជនប្រជាការជនកុម្មុយនីសជនសក្តិភូមិជនពុករលួយទាំងឡាយតោះដើរឬក៏មិនដើរថ្ងៃនេះពួកខ្ញុំសូមបន្តចំណុចទី11ហើយសំទោសផងសភាពព្រឹកមិញបងមិនបានទៅជែកគ្នាតាមផ្លូវអាឡ័យទៅជែករឿងជាតិមាតុភូមិចំណែកផ្សេងក៏ភ្លេចទៅជែកគ្នាអំពីរបៀបនៃការចូលរួមការពារជាតិហើយយើងក៏ដល់កន្លែងដែលត្រូវចតដែរសភាពជួយបន្ត
ต่อจ้ะ บงปอนจนรวมเพียซา ចំណុចទី11នេះនៅក្នុងទំព័រ293ក្បែរហើយព្រោះសេចក្តីថ្លែងការណ៍ស្តីពីការស្ដារការកសាងកម្ពុជាឡើងវិញមានតែ13ចំណុចទេអញ្ចឹងថ្ងៃនេះគឺដល់ចំណុចទី11បងប្អូនជនរួមភាសាមានបានអានចំណុចទី11នៅក្នុងទំព័រ293ទេធ្លាប់អានដែរឬទេធ្លាប់អានមានសំណួរអ្វីខ្លះឬក៏មានខ្លឹមសារណាដែលចង់ចូលរួមចែកគំនិតនៅទីនេះសូមធ្វើការបញ្ជាក់ផងនៅក្នុងចំណុចទី11ខ្ញុំសូមធ្វើការអាននេះឲ្យបងប្អូនបានជួយឃើញអក្សរខ្លះទៅឃើញផ្លូវខ្លះព្រោះមិនទាន់ដល់ទីកន្លែងនៅឡើយទំព័រ293ចំណុចទី11ការអនុវត្តផែនការអភិវឌ្ឍជាអន្តរជាតិសម្រាប់រយៈពេលវែងស្ដីពីការកសាងឡើងវិញត្រូវរងចាំដល់ការបង្កើតរដ្ឋាភិបាលមួយបន្ទាប់ពីការបោះឆ្នោតនិងការសម្រេចចិត្តនិងការអនុវត្តនៅនយោបាយនិងអាទិភាពផ្ទាល់របស់ខ្លួនខ្ញុំសូមអានម្ដងទៀតចំណុចទី11ការអនុវត្តផែនការអភិវឌ្ឍជាអន្តរជាតិសម្រាប់រយៈពេលវែងស្ដីពីការកសាងឡើងវិញត្រូវរងចាំដល់ការបង្កើតរដ្ឋាភិបាលមួយបន្ទាប់ពីការបោះឆ្នោតនិងការសម្រេចចិត្តនិងការអនុវត្តនៅនយោបាយនិងអាទិភាពផ្ទាល់របស់ខ្លួនបងប្អូនជនរួមភាសា255រូបបងប្អូនណាដែលត្រូវការឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបងប្អូនណាដែលត្រូវការឯកសារផ្សេងទៀតពួកខ្ញុំក្រៅពីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមានឯកសារផ្សេងទៀតដែលផ្ដល់គំនិតដល់បងប្អូននៅក្នុងការអានព្រោះការឆ្វេងយល់អំពីជាតិមាតុភូមិនេះគ្រាន់តែច្បាប់អន្តរជាតិមួយមុខមិនគ្រប់គ្រាន់ទេត្រូវឆ្វេងយល់រដ្ឋធម្មនុញ្ញរបស់ខ្មែរព្រោះជាច្បាប់កំពូលក្នុងការបង្កើតច្បាប់តូចផ្សេងទៀតត្រូវឆ្វេងយល់អំពីវប្បធម៌ខ្មែរហើយវប្បធម៌ខ្មែរនេះពួកខ្ញុំរកសៀវភៅបានប្រមាណ30ក្បាលជាងដែរគឺសៀវភៅវប្បធម៌ខ្មែរដែលនិពន្ធដោយលោកអាំងជូលៀនគឺសៀវភៅនោះមាន4-5មុខសំខាន់ក្នុងនោះមានសៀវភៅមូលដ្ឋានរៀនខ្មែរបុរាណគឺជាសៀវភៅរៀនភាសាខ្មែរតាំងពីសាលាចារឹកគឺគាត់បានស្រាវជ្រាវភ្ជាប់មកទាំងអស់ឲ្យយើងស្គាល់អំពីព្រលឹងអក្សរភាសារបស់ខ្លួនមានសៀវភៅដែលនិយាយអំពីវប្បធម៌ខ្មែរតែដោយយកចំណែករឿងការធ្វើម្ហូបជាការវិភាគទៅរកវប្បធម៌ខ្មែរជាជីវភាពរបស់ពលរដ្ឋក្នុងការរស់នៅជីវភាពពលរដ្ឋណាហើយនឹងមានសៀវភៅដូចជាសៀវភៅនិយាយអំពីប្របីនេះនិងសៀវភៅនិយាយអំពីអក្សរភាសាទំនៀមទម្លាប់របស់ខ្មែរហើយមានសៀវភៅដែលបាននិពន្ធនៅទសវត្សរ៍50 60និង70គឺជាសៀវភៅភាសាខ្មែរក្នុងនោះបងប្អូនអានដើម្បីរកព្រលឹងខ្លួនឯងមានសៀវភៅប្រវត្តិសាស្ត្ររបស់លោកតាវ៉ាន់ឌីកាអុនឲ្យចេះប្រវត្តិសាស្ត្រពីព្រោះការឆ្វេងយល់អំពីច្បាប់ជាតិច្បាប់អន្តរជាតិនយោបាយហើយចង់ចេះចូលរួមធ្វើនយោបាយត្រូវតែចេះប្រវត្តិសាស្ត្រអញ្ចឹងសៀវភៅប្រវត្តិសាស្ត្រមានច្រើនតែពួកខ្ញុំផ្ដល់គំនិតឲ្យអានតែសៀវភៅរបស់លោកតាវ៉ាន់ឌីកាអុនព្រោះសៀវភៅនោះទី1គឺបញ្ជាក់ព្រឹត្តិការណ៍ច្បាស់លាស់ការវិភាគវេជ្ជញាច្បាស់លាស់ល្មមឲ្យយើងជាពលរដ្ឋល្មមឲ្យយើងអាចយកទៅពិចារណារកហេតុនិងផលទី2ការសរសេរភាសាខ្មែរនៅក្នុងសៀវភៅប្រវត្តិសាស្ត្រនោះគឺផ្ចិតផ្ចង់គឺមានគោលការណ៍ត្រឹមត្រូវយោងតាមវចនានុក្រមត្រឹមត្រូវពាក្យណាដែលគាត់យកតាមវចនានុក្រមនោះគឺគាត់បញ្ជាក់ពាក្យណាដែលជាពាក្យថ្មីសរសេរបែបណាគឺគាត់មានការបញ្ជាក់ហើយនឹងជាវេយ្យាករណ៍ខ្មែរគឺល្មមតែពេលដែលយើងអានហ្នឹងមិនមែនចេះត្រឹមតែប្រវត្តិសាស្ត្រព្រឹត្តិការណ៍ឬក៏របបទេគឺចេះអំពីអក្សរខ្មែរព្រលឹងរបស់ភាសាខ្មែរក៏នៅទីនោះបងប្អូនជនរួមភាសាប៉ុណ្ណឹងពាក់ព័ន្ធនឹងឯកសារផ្សេងដែលពួកយើងផ្ដល់គំនិតឲ្យអានតែខ្ញុំសូមអានប្រធានបទបន្តិចនិងចូលមកដល់ការបកស្រាយជាពាក្យនិងដាក់សំណួរឲ្យបងប្អូនគ្រាន់យកទៅធ្វើការគិតគូរពិចារណាមួយចំនួនថ្ងៃនេះគឺជាវីដេអូភាគទី
906ហើយថ្ងៃនេះគឺជាថ្ងៃសុក្រ12កើតខែស្រាប់ឆ្នាំឆ្លូវបញ្ញស័កពុទ្ធសករាជ2565ត្រូវជាថ្ងៃទី20ខែសីហាឆ្នាំ2021ធ្វើការផ្សាយពីម៉ោង7កន្លះម៉ោង8កន្លះបងប្អូនភាគច្រើនដែលសួរថាពួកខ្ញុំទៅណានេះគឺថ្ងៃនេះគឺពួកខ្ញុំរៀបចំធ្វើនៅគំនិតមួយដែលមានឈ្មោះថាភូមិឃុំពាណិជ្ជកម្មគំនិតនេះគឺជាការប្រមូលចងក្រងអ្នកបច្ចេកទេសដែលជាសិស្សនិស្សិតអ្នកដែលមានតែធនធានដីអ្នកដែលមានតែធនធានថវិកាអ្នកដែលមានតែកម្លាំងពលកម្មមកធ្វើការងាររួមគ្នានៅក្នុងការបង្កើតនៅភូមិឃុំពាណិជ្ជកម្មការដាំផលិតផលការបង្កើតការងារការបង្កើតរោគវិធីសាស្ត្រក្នុងការបង្កើតទីផ្សារភ្ជាប់ធនធានមនុស្សខ្មែរភ្ជាប់និស្សិតជាមួយនឹងកសិករភ្ជាប់ធនធានដែលមានស្រាប់ព្រោះយើងមិនអាចទុកចោលទេយើងក៏ត្រូវចូលរួមពង្រឹងសេដ្ឋកិច្ចជាតិរស់យើងអាចពង្រឹងនយោបាយក៏ខំរឿងច្បាប់ជាតិច្បាប់អន្តរជាតិពង្រឹងនយោបាយឲ្យរឹងមាំយើងនឹងចូលរួមជួយពង្រឹងសេដ្ឋកិច្ចរបស់យើងអញ្ចឹងគឺគំនិតនេះបងប្អូនណាដែលចង់ចូលរួមអាចផ្ញើសារប្រាប់ពួកខ្ញុំឬក៏ចាប់អារម្មណ៍ថាមានតែធនធានដីមានតែកម្លាំងពលកម្មមានតែបច្ចេកទេសចង់ចូលរួមធ្វើអាចប្រាប់ពួកខ្ញុំបានចាអញ្ចឹងអាចជួយដាក់សំណួរខ្លះឬក៏ខ្ញុំនឹងបញ្ជាក់ពាក្យខ្លះដើម្បីធ្វើការបកស្រាយពាក្យដែលត្រូវធ្វើការបកស្រាយនឹងសូមអានម្ដងទៀតចំណុចទី11ការអនុវត្តផែនការអភិវឌ្ឍជាអន្តរជាតិសម្រាប់រយៈពេលវែងស្ដីពីការកសាងឡើងវិញត្រូវរងចាំដល់ការបង្កើតរដ្ឋាភិបាលមួយបន្ទាប់ពីការបោះឆ្នោតនិងការសម្រេចចិត្តនិងការអនុម័តនៅនយោបាយនិងអាទិភាពផ្ទាល់របស់ខ្លួនអ្វីទៅការអនុវត្តអ្វីទៅផែនការអភិវឌ្ឍផែនការក៏ជាពាក្យមួយអភិវឌ្ឍក៏ជាពាក្យមួយប៉ុន្តែផែនការអភិវឌ្ឍគឺជាកន្សោមពាក្យដែលពួកខ្ញុំនឹងធ្វើការបញ្ជាក់ជាអន្តរជាតិសម្រាប់រយៈពេលវែងអញ្ចឹងពាក្យដែលត្រូវធ្វើការបកស្រាយថ្ងៃនេះគឺការអនុវត្តពាក្យថាផែនការអនុវត្តហើយនឹងពាក្យថាជាអន្តរជាតិជនរួមភាសាជួយឆ្លើយមកណាខ្ញុំដល់ហើយឃើញបាញ់មិញនោះខ្ញុំច្រឡំកន្លែងស្មានដល់តែតាមពិតនៅកន្លែងនេះទេជនរួមភាសានៅក្បែរនេះក្បែរអង្គតែនផងវាស្រួលនិងមានសេវាល្អតើអ្វីទៅហៅថាការអភិវឌ្ឍផែនការអភិវឌ្ឍជាអន្តរជាតិជនរួមភាសាតើអ្វីទៅជាផែនការអភិវឌ្ឍជាអន្តរជាតិហើយនរណាគេដែលហៅខ្លួនឯងថាជាអន្តរជាតិនោះសូមម្ដងទៀតពួកខ្ញុំជឿថាបងប្អូនដែលបានស្ដាប់ច្រើនថ្ងៃហើយនៅឃ្លានេះគឺងាយនឹងចាប់ក៏ប៉ុន្តែបងប្អូនខ្លះមិនដែលបានស្ដាប់ពួកខ្ញុំនិយាយសោះដូច្នេះនៅតែសួរឲ្យជនរួមភាសាជួយសរសេរដើម្បីដាស់នៅគំនិតខ្លួនឯងដែរតើការយល់របស់ជនរួមភាសានឹងបានត្រូវកម្រិតណាជនរួមភាសាគេថាការរៀបចំផែនការអភិវឌ្ឍតើផែនការអភិវឌ្ឍនរណាគេជាអ្នករៀបចំផែនការអភិវឌ្ឍនឹងតើនរណាគេហើយគេរៀបចំដោយរបៀបណាអញ្ជើញជនរួមភាសាជួយឆ្លើយណាអញ្ជើញជនរួមភាសាជួយឆ្លើយពួកខ្ញុំមានសំណួរទុកនៅទីនេះហើយក៏នាំជនរួមភាសាហ្នឹងមកមើលអំពីនេះរហ័សទឹកនេះពួកខ្ញុំទៅផ្សាយនឹងរហ័សទឹកអីនោះណាជួយឆ្លើយគ្នាថាតើនរណាគេជាអ្នករៀបចំផែនការអភិវឌ្ឍជនរួមភាសាឲ្យពួកខ្ញុំនឹងបញ្យល់ពាក្យនីមួយជនរួមភាសាពាក្យទាំងអស់នេះគឺជាប្រលឹងរបស់ខ្មែរហើយណាអត់មានខ្ចីលុយយួនខ្ចីលុយចិនអាមេរិកបារាំងសៀមឲ្យចាយទេគឺដើរទាបំណុលគេហើយបើយើងមិនចេះក្បួននឹងទេយើងទាបំណុលយ៉ាងម៉េចណោះយើងអត់ដឹងថានរណាចម្ពាក់យើងផងហើយបំណុលអ្វីខ្លះដែលគេចម្ពាក់យើងផងយើងទាគេយ៉ាងម៉េចសូមអញ្ជើញចុះសុភាបងប្អូនជនរួមភាសាជួយឆ្លើយសំណួរពួកខ្ញុំបណ្ដើណាដឹងថាបងប្អូនក៏ចង់ជជែករឿងផ្សេងដែរហើយក៏
ឆ្លើយឆ្លងគ្នាជារឿងធម្មតាទេពីព្រោះមកជជែកនៅទីនេះបងប្អូនជនរួមភាសារៀនជជែកគ្នាតែក៏ជួយឆ្លើយសំណួរពួកខ្ញុំផងគ្រាន់ឲ្យយើងបានភ្ជាប់គ្នាគ្រាន់ឲ្យយើងបានឆ្លើយឆ្លងគ្នាគ្រាន់ឲ្យពួកខ្ញុំបានដឹងថាការគិតរបស់បងប្អូនជនរួមភាសាបានដល់កម្រិតណាហើយពួកខ្ញុំគួរតែបញ្ជាក់អ្វីបន្ថែមដើម្បីឲ្យការចែករំលែកនៅទីនេះគឺអាចប្រដោះត្រសងគ្នាទាំងពួកខ្ញុំជាអ្នកចែករំលែកនេះទាំងបងប្អូនជាអ្នកចូលរួមគិតគូរពិចារណាយកទៅធ្វើការពិចារណាហើយត្រឡប់មកវិញបងប្អូនជនរួមភាសាខ្ញុំសូមធ្វើការបញ្ជាក់ពេលដែលគេនិយាយអំពីពាក្យថាការអនុវត្តពេលដែលយើងនិយាយអំពីពាក្យថាការអនុវត្តបើយើងបកប្រែសាមញ្ញថាធ្វើពាក្យអនុវត្តណាប៉ុន្តែសម្រាប់ពាក្យខ្មែរគឺមានន័យខ្លឹមសារពិសេសព្រោះពាក្យនីមួយន័យដូចគ្នាមែនប៉ុន្តែរបៀបរបបនៃការប្រើប្រាស់គឺខុសគ្នាมันខុសអីពីពាក្យស៊ីហូបញ៉ាំបរិភោគយើងមានពាក្យច្រើនប៉ុន្តែន័យតែមួយទេប៉ុន្តែយើងមានពាក្យច្រើនដែលធ្វើការប្រើប្រាស់នៅក្នុងឃ្លោងឃ្លាកំណាព្យអត្ថបទហើយក្នុងឋានៈផ្សេងគ្នាអញ្ចឹងយ៉ាងណាដោយពាក្យថាការអនុវត្តដោយពាក្យថាសូមជម្រាបសួរបងប្អូនជាមុនសិនចាំបន្តទៅទៀតពីព្រោះបងប្អូនខ្លះអត់ទាន់ឃើញមុខអត់សូវហ៊ានជួយឆ្លើយសំណួរទេសូមក្រាបថ្វាយគុំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរបងប្អូនជនរួមភាសាខ្ញុំសូមស្លេះប៉ុណ្ណឹងសិនបន្តិចទៀតនឹងបន្តទៀតពាក្យដែលត្រូវធ្វើការបកស្រាយណាមិញប្រុងបកស្រាយដែរហើយពាក្យថាការអនុវត្តពាក្យថាផែនការអភិវឌ្ឍលោកឲ្យលោកចង់កន្លះម៉ោងសម្រាប់ខ្ញុំវង្វេងច្រឡំហ្នឹងតែថ្ងៃហ្នឹងចង់កន្លែងនេះក៏ជាកន្លែងដែលគេរៀបចំបានល្អដែរជនរួមភាសាគឺការដែលគេប្រើប្រាស់នៅរហាត់ទឹកដើម្បីយោងទឹកហ្នឹងទៅស្រោចស្រពនៅដំណាំគេនៅឯទីទួលនៅឯភូមិខាងនោះហើយអ្នកភូមិនេះគាត់មានភាពវៃឆ្លាតណាស់គាត់អត់ប្រើប្រាស់ភ្លើងគាត់កាត់បន្ថយនិយាយពីបរិស្ថានវិញណាហើយយកក្បួនបុរាណខ្មែរមានអញ្ចឹងទឹកមានហូរខ្លួនឯងទឹកចាក់ខ្លួនឯងហូរខ្លួនឯងបូមទឹកខ្លួនឯងយកទៅចាក់ស្រែវាជារបៀបធ្វើមួយដែលរក្សាបរិស្ថានផងប៉ុន្តែគឺមានគំនិតច្នៃប្រឌិតការប្រើប្រាស់គំនិតច្នៃប្រឌិតបែបនេះពួកខ្ញុំចង់សិក្សាអំពីហើយសង្ឃឹមថាចែករំលែកជូនជនរួមភាសាណាបងអៃម៉ានបងសុភា Nature តោះពួកខ្ញុំសូមបន្តបកស្រាយពាក្យនីមួយតែជនរួមភាសាជួយឆ្លើយតើនរណាគេជាអ្នករៀបចំផែនការអភិវឌ្ឍជាអន្តរជាតិនេះជនរួមភាសាបងដែងភូមិរងតើនរណាគេជាអ្នកមានការតបកិច្ចរៀបចំផែនការអភិវឌ្ឍជាអន្តរជាតិនរណាគេតើពេលដែលគេប្រើពាក្យអភិវឌ្ឍនេះយកគោលការណ៍អ្វីមកអភិវឌ្ឍម្ដងទៀតសំណួរនេះសំខាន់ជាងសំណួរទី1ទៀតព្រោះសំណួរទី1ភាគច្រើនជនរួមភាសាដឹងចេះយល់ជនរួមភាសាតើពេលដែលគេនិយាយអំពីការអភិវឌ្ឍតើគេយកគោលការណ៍អីនៅក្នុងការបង្កើតការអភិវឌ្ឍជនរួមភាសាប្អូនឆាវូប្រព័ន្ធអង្គការសហប្រជាជាតិបន្តឆ្លើយទៀតបងលីសំអានបងសរុនចាប់បងកំសឿង
เรื่องนั้นสำคัญนะสำคัญสำหรับอายุชีวิตขมายให้นะปลัวนนหน้าก็อาจปลาปีอะผีวัดบานได้จนได้ลุเจียสเตอร์ดาเลียภายในก็เกปลาปีทาเกอะผีวัดขมายได้เกมันได้ในยี่ทาเกบ่มพลานจีตีเปียกาอะผีวัดนี่นนหน้าก็ปลาบานได้จนได้ลุเจียดลุนมลุตักลุได้ลุแร่ลุประสาทลุวับปะทวนั่นเนี่ยมินอยู่โอนนนหน้าก็อาจปราบานได้ก็เป็นได้เจ้าเยื่องเจ็บปวดยกไอ้เจ้าโกลหายเต้าทั่วอาไปคลาเติบทั่วเอาปีอาปีกาอาภิวัตนี่ก็เจ้ากาอาภิวัตได้บังการบ้านประยาวเจียดแม่นบ้องเต็มเฉินบ้องจมร้านเจียงบูมบนต่อชายหมกเตียดนับโอนผอลผลไอ้แล้วนี่สอบเพียหนึ่งโซนนะสมทัวกาบอกใส่เปียนีมวยจูนเปียได้พวกชมตระบอกใส่ที่มวยกาอนุวัตเอาไว้เต้ากาอนุวัตเอาไว้เต้ากาอนุวัตเปียที่ปีได้พวกชมหนึ่งบอกใส่จูนคือไพ่นกาอภิวัตเปียไพ่นกาเจ็บปีมวยอภิวัตเจ็บปีมวยปนแต่ไพ่นกาอภิวัตคือเกี่ยวกันซ้อมเปียได้เปล่าดำใบบนไทม์ในở kia từ bên tới một hai tha cầnซ้อมเปียcầnซ้อมเนียมđại miên côn là niêm đại miên niêm là niêm chỉ đạo hai thằng con sào pịa mình nên pịa tại mùi thế pịa pí lao tới bột vào chỗ cái này hai thằng con sào pịa phai là ca ạ phi vật chia ăn tạ đại chuyện à với tới chia ăn tạ đại chuyện tỏ ai lên xôm bỏ sai pịa chẳng bày đường sân số phía tao ca ạ nụ vật xâm tao từ lửa vậy xôm chuyện bắp ôn chân rôm phê xaเปเดนิเยมปีเปียทากาอนุวัตอนุวัตคือสมาหนึ่งเปียทาทั่วปนใต้ชมอันเป็นเจมนุษย์ได้ทาเปเดเปียไม้คือเปียนิมวยคือเมียนกาปลาแบบเซ็งเนียเปียทางทั่วคือยังปลาเลยไอ้กับบานได้ทั่วรหัสตึงทั่วสายทั่วจมกายังปลาตู้เตอร์บานปนใต้จุ่มปูเปียทากาอนุวัตเปียทากาอนุวัตนี่คือลูกตราแต่รูปมวยนามวยนุคือเมียนเจียกลมโรงเมียนเจียแผ่นกาหรือก็เมียนเจียกรรมวิธีนี่คือตีมวยเปียอนุวัตคือลูกตราแต่เมียนเจียกาโจรวมเรียบจอมปงเรียงจือมวยเนียบานจุเจบานไปเพียสาเนียอุติหอถายังจองทัวเพลหมึกใส่ยังจองอนุวัตในภายในการนั้นมันเม้นซอกยังแต่ทัวเพลหมึกใส่เตคือลูตราแต่บานจุเจเนียขนองจมเนาเนี่ยได้จับอารมณ์เนี่ยได้อาจจะรวมไปเพียกระเตียนหรือก่อนเนี่ยได้อาจจองทัวเพลหมึกใส่ขนองภูมิหนึ่งยังเรียบจอมเจียกาปีเพียสาเนียกลมโรงภายในกาใจจุ่มเล็กเนี่ยทานหน้าคือเจเนี่ยเรียบจอมตัวคอเตอร์เลยเรื่องไอ้ทัวเนอเปนาปลายุดซะแบบน่ะจังไปได้ยังบ้านภายในกาไปได้ยังบ้านโปรมเปรียงยังบ้านปงเรียงหลบบ่ต่างอ๋อนึงภายในกายุดซะต่างอ๋อนึงคือโยกเตอทัวกาอนุวัตจังบ้านในทายโยกเตอทัวนึงเองปันแต่คือวิมินกาบ่งกอบในคลำซาถาคือเมียนกาปิเพียสากาบังกาเจียกมโรงกามวิธีกาปิเพียสาเนียอมปียุดซะการเรียบจอมใบใจเนียนนาจีเนตัวขอเตอในมวยเตียนเปเดเกปราปิทากาอนุวัตเกือบันไดทาเจียเอาไว้ได้เก็บบานโครงตกนองนู้คือเมียนเจียโกลกาเมียนเจียชุบบับเมียนเจียกรัดเมียนเจียคร้อมเจียดามอุติหอยท้ายอนุวัตชุบับจราจรอนุวัตในสาลกรอมเจ้าในเก็บปราปีอนุวัตคือลูตราแต่นุคือเจียคลำซาโกลชุบับหรือก็โกลกาชุบับหรือก็เจียคลำซาชุบับหรือก็เจียบ่มรามโกจอเจียรบในชุบับได้เมียนเนี่ยอนุวัตเมียนเนี่ยตัวพอลให้เมียนเจียโกลกาเมียนเจียฉบับเจเละขนมกางอนุวัตมันเมียนจัดไอ้ให้ยังทายยังอนุวัตฉบับเตเปได้เก็บปราเปียถาอนุวัต
បើអនុវត្តច្បាប់ទីមួយច្បាប់គឺបានបង្កើតព្រមគ្នាមានការព្រមព្រៀងគ្នាមានការតម្កល់ទុកមានការដឹងឮទាំងអស់គ្នាទី2មានអ្នកទទួលផលទី3គឺមានការរៀបចំឋានណាគឺជាអ្នកអនុវត្តជាអ្នកចូលរួមធ្វើរបស់ទាំងអស់នឹងអញ្ចឹងខ្ញុំសូមធ្វើការបញ្ជាក់ពាក្យការអនុវត្តពីរនេះធំនៃទី1គឺការអនុវត្តបានន័យថាពេលដែលគេប្រើពាក្យការអនុវត្តទៅលើអ្វីមួយទៅលើស្ថាប័នអីមួយគឺលុះត្រាតែគេបានជជែកវែកញែកបង្កើតគម្រោងបង្កើតកម្មវិធីរៀបចំយុទ្ធសាស្ត្របែងចែករចនាសម្ព័ន្ធទី2ការអនុវត្តគឺគេប្រើនៅក្នុងនៃច្បាប់ដូចជាការអនុវត្តនៅផែនការយុទ្ធសាស្ត្រការអនុវត្តនៅច្បាប់ឬក៏ការអនុវត្តនៅគោលការណ៍ការអនុវត្តនៅក្រមការអនុវត្តនៅសារចរផ្សេងៗអញ្ចឹងគឺគេប្រើសម្រាប់នៃច្បាប់ពីព្រោះនៃច្បាប់វាមានរចនាសម្ព័ន្ធរួចជាស្រេចអ្នកដែលអនុវត្តអ្នកដែលទទួលផលហើយយកអីទៅអនុវត្តរបស់អីដែលអ្នកទាំងអ្នកទទួលផលនិងអ្នកអនុវត្តមានរួមគ្នាគឺគោលការណ៍ច្បាប់អញ្ចឹងទើបគេប្រើពាក្យថាការអនុវត្តហើយកុំភ្លេចពេលដែលគេប្រើពាក្យថាការអនុវត្តប្រកបណាស់គឺនឹងត្រូវតែមានពាក្យថាការចូលរួមតាមដានការចូលរួមស្រាវជ្រាវបន្ថែមទៅពេលដែលគេដាក់ចេញអ្វីមួយសម្រាប់ការអនុវត្តនោះអនុវត្តបាន 100% ទេអនុវត្តបាន 100% ទេឬក៏អនុវត្តដោយមានឧបសគ្គអ្វីខ្លះក៏គេត្រូវគិតគូរពិចារណាធ្វើការវែកញែកធ្វើការត្រួតពិនិត្យធ្វើការតាមដានថាតើគម្រោងដែលគេដាក់ចេញនៅក្នុងការអនុវត្តនោះវាបានជោគជ័យឬក៏មិនជោគជ័យវាមានឧបសគ្គអីគេខ្លះប៉ុណ្ណឹងចុះពាក្យថាការអនុវត្តការៈបងចិត្តកំសាពាក្យថាការៈទៅទេនេះការហ្នឹងនៃទូទៅមានន័យថាភារកិច្ចកិច្ចការងារដែលលើសូពាក្យកស្អារោណាបើការទឹកអាបោយទឹកយើងដងទឹកហ្នឹងគឺសរសេរអត់រោទេកអាកាអាហ្នឹងការទឹកណាប៉ុន្តែការរោនេះគឺជាការនៃទី1ខ្លឹមសារទី1គឺជាពាក្យដែលគេប្រើដើម្បីបញ្ជាក់អំពីមានភារកិច្ចជនរួមភាសានៃទី2គឺគេប្រើសម្រាប់ជាវេយ្យាករណ៍ដាក់ពាក្យកដាក់ស្រអានឹងរោនេះដាក់នៅខាងមុខកិរិយាសព្ទដើម្បីបង្កើតទៅជានាមដូចជានិយាយការនិយាយដេកការដេកដើរការដើរធ្វើការធ្វើអង្គុយការអង្គុយសរសេរការសរសេរអញ្ចឹងប្រើពាក្យការដាក់នៅខាងមុខពាក្យកិរិយាសព្ទបង្កើតនាមវាអត់មានខ្លឹមសារបញ្ជាក់អីទេគ្រាន់តែដាក់ដើម្បីបង្កើតឲ្យទៅជានាមខ្មែរប្រើពាក្យបង្កើតនាមច្រើនណាស់ដូចជាភាពផោស្រអានឹងពោណាផោស្រអ៊ីនឹងពោហ្នឹងណាភាពហ្នឹងគឺគេប្រើនៅមុខគុណនាមបង្កើតនាមដូចជាខ្មៅភាពខ្មៅសភាពសអាក្រក់ភាពអាក្រក់ល្អភាពល្អភាពទៅសេនៅអញ្ចឹងណាភាពគឺភាវៈតែគេប្រើវាសម្រាប់ដាក់ទៅបង្កើតឲ្យជានាមទេតែដាក់មុខគុណនាមហើយយើងជាខ្មែរមួយចំនួនហ្នឹងចេះតែប្រើភាពហ្នឹងនៅកន្លែងប្រេះផ្ដាស់អត់យកក្បួនមកប្រើទេដូចស្លសម្លកកូមិនគិតស្លតាមក្បួននេះស្លតាមចំណងចំណូលចិត្តខ្លួនឯងហើយដាក់ចុះដាក់ឡើងទៅវាមិនទៅជាស្លកកូទៅជាសម្លមកជូរយួនអីចឹងទៅជនរួមភាសាមានពាក្យច្រើនទៀតណាដែលយើងប្រើដើម្បីបន្ថែមឲ្យមានខ្លឹមសារជាវេយ្យាករណ៍អនុវត្តអអានថាអនោស្រឧនុវោតជើងតអនុវត្តដាក់ស្រអិអាហ្នឹងគឺកិរិយាសព្ទណាតែដល់ពេលទៅជានាមគេដាក់ណូធនឃាតលុបស្រអិចោលគឺអអន្តៈណូឧនុវោតជើងតណូធនឃាតអនុវត្តបងអូនឆាវូអនុវត្តប្រើពាក្យអនុវត្តនេះពួកខ្ញុំធ្លាប់ប្រាប់ហើយឥឡូវខ្ញុំសូមរំលឹកឡើងវិញបន្តិចបងប្អូនដែលមិនដែលបានស្ដាប់ពាក្យការអនុវត្តពេលដែលប្រើពាក្យការអនុវត្តនោះសូមជន់រួមភាសាព្យាយាមសុចិបុលិមានមេរៀមដៃ5នេះខ្ញុំធ្វើជាពាក្យជាឃ្លាជូនពាក្យការអនុវត្តមួយបានលុះត្រាតែមានអ្នកធ្វើបើគ្មានអ្នកធ្វើទេគឺមិនមានការអនុវត្តទេព្រោះពាក្យការអនុវត្តនេះបើគ្មានអ្នកធ្វើអត់មានចេញជាសកម្មភាពអីទាំងអស់ជនរួមភាសាការអនុវត្តសរសេរជាប់គ្នាសរសេរដាច់គ្នាលែងមានន័យឥឡូវហ่ะ
บองโอน่าเสียมันมิงกาอ่านวัดนั่งเสียจวบขึ้นนี่บองเสียหาสวรรค์พุ่มให้เดินไปดักกอสะอาหนึ่งโรไม่กับบัตรโรแต่เฮ้ยกอสะอาหนึ่งโรคอมปรองเป็นยุลกาหนึ่งกาโรกาอัดโรให้เสียกาอัดโรนั่งดื้อโซนเนี่ยกอสะอาโรให้โนโนสรุต่อจึงต่อโนทวานคิดโนให้อาจโดยเลยแบบมวยขมายนั่งจนรวมเป็นสาวเปียกาอันวัดเกี่ยเปียแต่มวยคลำซาตีมวยเดบเวียนะบองขมายเชียมบองเฉียมขมายอภิวัตเข้าปีอันวัดกลมอ้อยจะล้อมขณีอะไรเป็นโยนเปียมวยแต่ประหยัดเตอชงายเป็ดเจอแต่บนบ้านนะมันไอเทมันได้ประหยัดตอนเป็นซัวแล้วนึงเปียเด็กเข้มบ่อใส่ให้นึงอัดสลับอัดตัวใจขณีตีแต่คำปรุงใบเตอกับอะไรเส้นต่อตลับมาไว้มาซัวสมรู้ดังได้จะมัดเฉลยได้น่ะมันเหม็นกับนั้นนี่ปนได้แต่ใจขณีเนี่ยเป็นนี่จะใจเรื่องนึงกลมตอนแต่เวน่ากลมประหยัดเป็ดจังดาวเลื่อนจีนเกมไหมบ่ดาวเลื่อนก็เราเอาให้คำปรุงดาวแต่มุนเต้าให้แต่คำปรุงบ่อใส่เปียเส้นอย่างหายเต้าแต่แล้วนี่เข้มกับพงตัวใจเอายุลเปียท้าเปียกาอ่านวัดนี่ตีมวยคือเตยแต่เมียนเนี่ยถือบอสเนี่ยถือเตะเกมมันปลายปีอ่านวัดทุกการอ่านวัดเตะที่ห่อลูกคนแซนอ่านวัดเนื้อภายในกายุทธศาสตร์ปรามชนำหาวท้าภายในกาจักโตเก่าได้ลือโซภายในกาจักโตเก่าเราบอกเราทาบาเลยจังลูกคนแซนอ่านวัดไปแต่ปลายจังบ้านนะลูกคนแซนจะเนี่ยถือโครงเนียมยืนในยุโรปไรนี่หาวท้ามีเนี่ยถือให้เปย์แต่ลูกคนแซนจะเนี่ยถือมุนไตรในกาวมังกรเตยแต่บรรทอถือได้ปลุกดำในในยุโรปไรบัญชีรัฐมุนไตรต่างออกบ้านบัญชีมุนไตรนี่แต่ประดับต่างออกบ้านที่ปีอ่านวัดนี่ปีอ่านวัดนี่ประสันมาเก็บปลาวีลูกตาใจมีเนี่ยตัวพอลอัมปีกาอ่านวัดหนึ่งบางคือมีเนี่ยตัวพอลปีกาอ่านวัดนี่อัดใจไอติอุทิศธาตุสเปียเป็นยุลขังดาวน์ถ่ามุนไตรอ่านวัดฉบับจังบางอ่านวัดฉบับประกอบจีมีเนี่ยตัวพอลอัมปีกาอ่านวัดฉบับไปไม่ยังมุนไตรอ่านวัดฉบับบ้านนี้ได้ประกอบจีมีเนี่ยตัวพอลปีกาอ่านวัดฉบับบ้านนี้มุนไตรจีเนี่ยอ่านวัดเคยมีเนี่ยเธอได้มีเนี่ยตัวนี่คือเจ้าคนลือเปียท้าเปียเดปลาปีอ่านวัดประกอบจีมีเนี่ยเธอมีเนี่ยตัวพอลใบมาเรียมก่อนดาวเปียท้าอ่านวัดนี่ลูกตาแต่เมียนไพ่นากาบางคือเมียนไพ่นากาเกมันปลาปีอ่านวัดนี่เกปลาเปียเถือจังเถื่อยอักชมแต่เถื่อสายอัดไพ่นากาแต่เถื่อบานได้เปียเถื่อน้องวิจิเปียตูลมตูเหลี่ยจังเมียนไพ่นากาก็เถื่อคือเมียนไพ่นากาก็เถื่อปนใต้เปียอ่านวัดเถื่อได้ปนใต้อ่านทุกเนี่ยคือเนี่ยในโดยน่ะเปียเด็กปลาเปียตะกาอ่านวัดรู้กับอ่านวัดนั่งคือเถื่อรู้กับกาเถื่อนั่งในดัชมาหนึ่งการเถื่อปนใต้เปียถ่าอ่านวัดเนี่ยประสันแบบเมียนไพ่นากาเตเกมันปลาเปียเกมันปลาเปียกาอ่านวัดดิจนรวมเพียสาอุทิหอองการสหประชาชาติอนุวัตในการสัญญาระบบล้วนขนมไก่โปร่งเพียงสันเตะเพียบตีกรงปารีนับบองกำเสื่องจังยืงในเปเดยืงปลาเปียในขนมกาปลาเปียนี้คือเพียเยี่ยมบองกำเสื่องให้เอาไว้ชลายชลองเจียมวยหนังชัยพันนารานะระจนรวมเพียสาที่บองกำเสื่องยมชงอลายยมจับดำชงอลายดังถ่าแกนันนี่ได้มันกู้ชลายคาดคอมมันให้บ้องกระท่าการชลายช่องจะมวยน้องมนุษย์ประเภทนี้บ้องจำนั้นดอกนี้เลยเรือแล้วค่ะไปเด็กชมอ่านviệc vềอ่านจำคำมันบ้องกำเสื่องชลายช่องคาดบองแดดเซ่คาดจังเนี่ยอ่านไอ้บองกระทาการชายช่องจะมวยน้องชายพานาราจืดเรื่องจำนั้นบองกำเสื่องยมคืนบองแดดเซ่ชายดื้อดองตีบบองอัดแดดเซ่ก็อัดแล้วนะปันได้ยมคืนขอมันชายช่องเรื่องเกี่ยจองดื้อไอ้เจ้าดาวบ่าวnơiแต่อย่างนี้น่ะปุยdương đào từ mục mình chài tí bọn
nè bong thà ọt ti tại trong khơi cà sở xế bong cầm xương về để miền chai panara nara sở xế thá trong phần dul đôi phần dul khơi ngạ thị buồn hay bong cầm xương sở xế em pi cả đừ đòn chẳng tao trong cọc mình lúc tu tư đây mình đang mưa cái phồng phiêng xanh thì tụi con biết cho mình hào để mình đang phải dắt nè progesterone nương sầu pia mình miễn can này dây đầm bay dục vô rồi nam nhẹ thế này dây đầm bay ở chiết miệt tập phồng rùa bảo sông bay tại nhẹ để ban riêng cái phồng phiêng hai nơi ta bận to để chơi về nhé chỉ mười nông bọc cua để vô đường bọc cua mà để chơi bài ní dương bọc nè đào từ mục dương đào từ mục mình rồi thì bong cầm xương không an khơi bong từ xe tha đư đòn bong bên từ xe bị đư đòn năng tí bong tròi trong một cái pịa ta bong bên từ xe bị đư đòn không năng tí không khơi từ xe vì vậy chân luôn phía xa chân rùm phía xa à thì tôi bay bong cầm xương mình từ xe đạo chai panara ra cả đời tại sống khâm thả chia diêm dục tức đây được bỏ bong từ xe rương chiết và to thiết bong rương nó nam mà đưa đong mình đưa đong tôi ở kia đưa rằng không sống khâm thành chẳng pro dương dục nơi mà riêng đây là bao dương cũng ở khát không ca sẻ mà bịa na cả đời mùi clear miên bay bịa cả đời miên pram bịa cả đời mùi bẩn toát mùi khăn cả đời xôm dục bịa thằng ó chân luôn bây giờ dục clear thằng ó dục sẻ đường chuyện dương miên pe về tết na bong cầm xương à ai dụ bộ nhom co bẩn lư pi mà rồi năm vào màn đây ai luôn nơi ban mà thấy rồi có sàn tập năm tiết tê không prap hai than ở pe na đây dục rương toa khuôn rương bọc côn mà để chạy đi nhặt vào tây bàn phần tay bong ôn đây chỉ nhặt mưa cái phồng riêng săn để phép thì không phải rí đi chiều xe đôi bong cầm xương chẳng bong cầm bô mền chẳng không mình ai tàu na thì chẳng ở trong khách plot bùa ca từ xe là bao dương cứ sầm khăn á ca từ trên là bao bụi dương cứ sầm khăn á tay bờ sân bờ sông bay tại bong cầm xương nơi thì nông là lời đâu thà ta bộ dương thừa dạy chảnh chai panara ra cứ chia một nụ đại bộ dương phạt trao thôi mình mến dương mình trắng trái tròn thì phân tay bao mình đầm long bằng phân sản đán còn miên trả rắc chỉ sắt đê rồi chan một nụ đê rồi chan mình đai vô bắp vô tập prao thì một nụ đại miên trả rắc chỉ đê rồi chan tay chạy vô bắp vô tập trap cút quỳ đầm bay bằng chặt sai chầm ỏi kì chai panara này bà luôn mình chỉ sạch để chan có miên cầm nát mau pi một nụ đây hay đây pro prao tại bịa đây để chan rồi xe bịa đây để chan rồi hốt mình trong nhà tha đi không bắt tha chai panara nó chỉ sạch đây để chan đi phần tay sạc cam mà phiếp đây rồi xe đã bắp ót prao giao để dây cho bắp phải man ban prao giao đi ai lo cơn mừng tao muốn nuôi ấy na từ ông quay mưa nghề cho bắp tao muốn nuôi ấy na từ sọp cho bắp hơi bọc buôn kia ở chốt này dây cho bắp ca số xe bài đề để chan không mình tha chai panara ra chia đề để chan còn tay tùng vơ sạc cam mà phiếp chia đề để chan chia đề để chan tao mơ tao ôi tia hò chụp bắp bắt phải chơi thì xua tham một nuôi nát xe thì bắp bắt phải chơi nên đã sạch đề để chan đề vừa ót rồi cả cho bắp chẳng chai panara đi chia một nụ chia cạn đi đây bằng cát lang đào bay bắn lom thôi chẳng mấy ai nhà an nâng nhà mưa tôi chơi cái này rương bọc cồn tôi chơi cái này rương bạ buộc rồi không ai chấm nay pe mà mong thiết đến dây ra rương chẳng bong cầm sườn tôi bay chia thả bong mình chai tròn chỉ mỗi đường chai panara ra cả đấy không khơi bong từ xe piện đư clear thằng mul để trong mưa thạt tỉ tục tơi bằng cầm sườn dương đau tới mốc tiết bao mình đau tới mốc tiết không chắc này phải em này tí ở đau ta na thì nắp ôn đã tội
ពីព្រោះមនុស្សដូចដាតូចមនុស្សដូចនឹងបងកំសឿងពួកយើងបាទពួកយើងសិក្សាឆ្វេងយល់ប៉ុណ្ណឹងហើយយើងនៅតែបន្តតែជែកគ្នារឿងបាក់រឿងបកគលរឿងបាក់រឿងបកគលទៀតខ្ញុំមិនចាំបាច់ធ្វើអីទៀតទេមិនបាច់ធ្វើទេព្រោះសូម្បីតែកម្រិតជនរួមភាសាដល់កម្រិតបងកំសឿងដល់កម្រិតបងកម្ពុជាមែនបងប្អូនដាតូចទៅហើយក៏នៅតែយកបកគលយករឿងឌឺដងគ្នាយកមកទៅជែកចប់ហើយយើងដើរទៅមុខវិញបានណាបើចង់ដឹងខ្ញុំខឹងមិនពិបាកទេណាបងនេតស្រីបរិយវរ្ម័នពិជ័យបើចង់ដឹងខ្ញុំខឹងទៅស្ដាប់ខ្លឹមសាររបស់ខ្ញុំវិញកុំគ្រាន់តែឮសូរមុខរបស់ខ្ញុំឃើញមុខរបស់ខ្ញុំស្ដាប់សំឡេងរបស់ខ្ញុំតើខ្ញុំចង់ឲ្យអ្នកខមមិននេះយករឿងបកគលឬក៏យករឿងបាក់ពួកយកមកទៅជែកប្រភេទមនុស្សឆៃផាណារ៉ាបើជាមនុស្សរឿងអីយកច្បាប់យកមកជេរប្រមាថសិតតែថានិយាយអត់ប្រយោជន៍ហើយបបួលអ្នកដែលខមមិននេះធ្វើយ៉ាងម៉េចទៅជេររឿងបាក់រឿងបកគលធ្វើយ៉ាងម៉េចបំភាន់ពួកយើងមិនឲ្យនិយាយច្បាប់បើឆៃផាណារ៉ាមានលលាក្បាលមានម៉ែឪជាមនុស្សណាមានឪពុកម្ដាយជាមនុស្សมันអាចប្រើភាសាឆ្កែភាសាជ្រូកភាសាសត្វដេរឆានទេតែឆៃផាណារ៉ាมันអាចប្រើប្រាស់ភាសាមនុស្សកើតព្រោះជាសត្វដេរឆានយល់ទេអញ្ចឹងជនរួមភាសាបើឃើញអ្នកទាំងឡាយណាដែលយកច្បាប់មកប្រមាថទាំងនេះយកមកទៅសេនៅទីនេះហេតុអ្វីយើងនៅតឲ្យវែងទៅហើយបងនេតរ៉ាវឿណាទុកមិនបានទេទុកមិនបានទេហើយមិនមែនខ្ញុំហាមបងកំសឿងមិនឲ្យឆ្លើយឆ្លងជាមួយឆៃផាណារ៉ានោះទេអត់ទេខ្ញុំប្រាប់ថាបើពិតជាស្រឡាញ់ជាតិសូមសរសេរពាក្យណាក៏ដោយឲ្យចេញជាជាតិមើលអត់ទៅទេបងបរោះជាងជាដែនបើបងគិតថាខ្ញុំកំពុងនិយាយរឿងអត់ប្រយោជន៍បងចេញពី Facebook នឹងសិន1ម៉ោងក្រោយឬក៏10ថ្ងៃទៀតចាំមកមើលវិញទៅបងកំពុងគិតថាខ្ញុំកំពុងនិយាយរឿងអត់ប្រយោជន៍បានអញ្ជើញបងចេញសិនពេលដែលបងចេញហើយពេលដែលគិតថាពេលណាមានប្រយោជន៍បងចូលមកស្ដាប់វិញចុះការរំលឹកឲ្យអ្នកស្ដាប់បានសិក្សាឆ្វេងយល់អំពីតម្លៃនៃការសរសេរនៃការនិយាយថាមួយម៉ាត់ណាក៏ដោយមួយឃ្លាណាក៏ដោយឲ្យសរសេរអំពីជាតិបងថាអ្វីដែលខ្ញុំកំពុងនិយាយរឿងហ្នឹងវាជារឿងអត់ប្រយោជន៍អញ្ជើញមិនមែនខ្ញុំដេញទេណាតិចថាខ្ញុំច្រឡំថាខ្ញុំដេញកុំឲ្យខាតទាំងបងខាតទាំងខ្ញុំឥឡូវខ្ញុំកំពុងនិយាយរឿងអត់ប្រយោជន៍ហើយចុះបងមកអង្គុយស្ដាប់រឿងអត់ប្រយោជន៍ធ្វើអីបងចេញសិនចាំពេលណាបងនឹកឃើញថាខ្ញុំនិយាយរឿងមានប្រយោជន៍ចាំមកស្ដាប់វិញអត់ទេបងកំសឿងនិយាយរហូតដល់តអស់និយាយអស់ព្រោះជាការរំលឹកដ៏សំខាន់ណាស់រឿងការពន្យល់ពាក្យពន្យល់ច្បាប់នៅតែពន្យល់អញ្ចឹងប៉ុន្តែដើរទៅមុខឲ្យដល់គោលដៅលុះតើតែយើងចេះជួយគ្នាបើឃើញមាននរណាម្នាក់ក្នុងចំណោមមនុស្សដែលមានចរិតប្រហែលបងកំសឿងហើយនៅតែយករឿងបកគលរឿងនិយាយការឌឺដងពួកខ្ញុំមិនអាចទៅឯណាទេបងចម្រើនមិនបានទេដូចជាតែប្រហែលជាមួយខែមុនលោកពូម៉ាឌីក៏យករឿងបកគលមកលោកពូម៉ាឌីក៏ពួកខ្ញុំមិនអាចឲ្យគាត់ទៅអញ្ចឹងដែរមិនមែនខ្ញុំជាអ្នកហាមទេប៉ុន្តែរំលឹកងាយឯណាមកតែចេញរឿងជាតិនោះហើយមិនមែននិយាយអញ្ចឹងបងកំសឿងមិនអាចនិយាយរឿងបកគលបានទេអញ្ជើញទៀតតែខ្លាចក្រែងលោថាអះអាងថាខ្លួនស្រឡាញ់ជាតិបែរទៅជាយកពេលវេលាសរសេរតែរឿងបកគលរឿងបាក់ហើយខ្ញុំនឹងទៅមើលឡើងវិញទៀតពួកភ្នែកខ្ញុំឃើញបងកំសឿងទៅសេដាក់ថាមកឌឺស្រោនមកឌឺអីថាទុកឲ្យគេឌឺទៅឆ្លើយមិនបានទេអ្នកដទៃទៅសេបានបងកំសឿងតែកម្រិតបងកំសឿងកម្រិតបងកម្ពុជាមែនអត់ទេនេះបើថារំលឹកបានរំលឹកថាពួកយើងតោះយើងកុំនៅឌឺដងគ្នាអីចឹងបានខ្ញុំគិតថាល្អតោះបងជេមគូមិនឲ្យខ្ញុំទៅមុខក៏ខ្ញុំទៅមុខដែររឿងខ្ញុំទៅមុខរឿងខ្ញុំមិនទៅមុខជនរួមភាសាមិនបាច់ប្រាប់ខ្ញុំទេព្រោះខ្ញុំដឹងអំពីខ្លឹមសារនៃជីវិតខ្លឹមសារនៃការជួយជាតិឃើញមានករណីមួយទៀតនោះទេជាមីស្កាយទេប្រាប់ថានិយាយទៅសេតតងាប់ទៀតផ្ដាំកូនចៅទៀតខ្ញុំមិនតទេហេតុអីព្រោះមនុស្សទាំងឡាយណាដែលគិតថាខ្លួនឯងវាអស់ចាទៅហើយយកភាពអស់ចាទៅដេកអោបទៅហើយមិនបាច់ខំប្រឹងសរសេរឲ្យខ្ញុំឆ្លើយទេគ្មានផ្លូវទេតោះ
ai lâu trong sông đúng lắc bịa ca ạ nụ vọt bằng tỏ tiệt nát thì muôi bịa ca nụ vọt thôiแต่ mình đã phứ thì pi cứ cho mình đã túa thì bay ca nụ vọt thôi miền phen cả bao miền phen ca kia mình prao bịa nụ vọt thì cái prao thưa hỏi pro thưa chia bịa tu từ không từ thưa sai miền phen ca kia mình khó thì thưa không từ thưa cả hỏi từ thưa cả miền phen ca được gọi thưa ca có miền phen ca có thưa bạn này tại bịa ca nụ vọt bảo miền phen ca thì kia mình prao nụ vọt thì nhớ chứ bạnก็ลือที่บุญเปียกาอันวัดอะไรหลังก็สะอาโรโนสอุโวต่อจึงต่อโนทวานขิดกาอันวัดคือสมดาวเตลือเมียนหลุมดับหลุมดาวเมียนกาปะริชัยเมียนไทม์ไลน์เนี่ยเมียนโปรเตเทนโนนาทดาวหรือเบียบหนาทเนอปีนาทเนอคนไหลนาจนรวมเพียสักนี่คือจีเปียที่บัวน่ะก่อนอัดตัวนอาจับสลับมาดอกติดจนรวมเพียสาเป้ได้จนรวมเพียสาในเยี่ยมปีกาอ่านวัดคือการอ่านวัดสำได้เตลือกาได้เก้ทั่วเอาไปกับเรากิมมินจุ่มเฮียนตีมวยจุ่มเฮียนตีปีจุ่มเฮียนตีใบเก้เรียบรอบอัมปีดำนาการในการฟื้นห้าวเมียนกาปะใช้เมียนมนุษย์ถ้าเต้าหนาจีนัดฟื้นได้ระเบียบนาฟื้นเนเปนาฟื้นเนอะไรน่ะนี่เติมกี่ปลาเปียกาอ่านวัดฟื้นคำตัดฟื้นใส่เป็นแบบยัดฟื้นใส่อันนั้นกี่ปลาถักยมเติมเมียนกาเมียนมนุษย์เมียนนัดฟื้นได้ปนใต้อัดโดยกาเปียปลาเปียอ่านวัดตีกาปลาเปียนวัดเกิดดังถาพอใจหมอไอ้เกิดดังถาบางสันแบบพอวิจมีนเกิดเถื่อยเตี้ยดำใบกายปลายเนอพอวิจมีนเอาแต่อยู่วิจมีนบางเจ้าพอวิจมีนเกิดเถื่อยเอาไปเตี้ยดำใบเฟื่อเอาพอวิจมีนนู้เอาแต่ปลาสาวนี่คือการอ่านวัดจำนั้นจงกล่อยก้นใดน่ะมาเรียมเมคือเนี่ยเฟื่อจงเอาใดเนี่ยตัวพอลำปีตรงเวอร์นู้มาเรียมกันดาลคือในเยี่ยมปีรบเบียบในการเรียบจำแผ่นกาบางขมิ้นแผ่นกามันเฮาท่าเชียกาแต่ฝืนตีบุญคือเรียบจำแผ่นกานั่งคือเต้าแต่เมียนกาปะในแชทเมียนกากลมนอดทานนาถือไอ้ฝืนเราเบียบนาถือเนอไปนาถือเนออะไรนะดำไม่ชอบอามเรียมกระดาษนี่เอาชอบอดเอาฝืนจังอดดังทักรุนไอ้ถือจังปีนาตัวตีแกงเราโหดมันดังจมูกอะไรได้บานจะแกงนะเจ้าขึ้นโฟชีให้ปันได้ไม่ก่อแกงเนาะmột hàng này sần mức chú sạp xanh ọt keng thì ê cho mình chẳng xạ chô là tí này mất chô thì này cả đấy chụp nhóm tờ cả lại mới chơi sân thôi thằng cào nhưng ai chô là tí cái pu số phi dừng ai show được tin đi lộ mưa mất tôi sân bờ mình đồng nào cá thấy dừng đào từ một kia đây nè khang nó ọt kèng vẫn đang mình lại chuột nè nó kháng đi xử lý chỉ ở đây mong một gì chết thôi về mưa mất tôi sân bờ mình đuôi tí dừng tam tầm nào hay miền bảo bộ nào để kèng có kèng tam tầm nào từ dừng vừaหลักตะเพียบหรือว่าพวกยืนตื่นน่ะจังมาเรียมเรียงออกมาไม่คือจีบให้นะกาได้มีนจีจุ่มหินบอลต่อบอดมีนจุ่มหินบอลต่อบอดมีนกาปะชาเป็นตีกันไรอดมีนเจียบปลอดแต่เตือนจะบ้าเลยเกมมันปลาปีอ่านวัดตินึ่งมาเรียมกงได้มาเรียมจงกรอยไปได้เก็บปลาปีกาอ่านวัดเกตไตแต่มีนกาตามด่านส้มมันเจ้าน่ะปีกาอ่านวัดมามัดนี่บางเมียนกาตามด่านเตะเกมันปลาปีอนุวัตติอุติหอมนตรีครูบังเรียนคืออนุวัตภายในกาได้บานดะดอยเรียกรัฐาพิบาลไปได้เรียกรัฐาบาลเกดะเกมเมียนประป้อนของกาตามด่านหอยตาตาครูบังเรียนต่างอ๋อนุคืออนุวัตตามกูกาได้เกบานเรียบซ้อมนั่งได้ติเกมเมียนออดิเตอร์นะเกมเมียนออดิเตอร์หรือก่อสร้างวรรณก่อได้เต้าตามด่านให้กลุ่มโรงบางกลุ่มโรงตูเตยน้ององค์การสังคมสิบเวลก็ได้น้ององค์การสาวเชียนน้องกรมหุ่นไอจนก็ได้น่ะไปได้เมดะแผ่นกาวให้เมตันแต่เปล่าก็บ้วนน้องการตามด้านพูดเป็นนัดวีดำไหลขนมกลางเงี้ยหนูพวกเปียการวัดนี่เป็นมีแหละกันนั่นจังนะมีการพูดเป็นนัดเจสได้ไอเจดาวมีการศึกษาสาวชีเดียวไอเจดาวนะจังชมส้มเป็นชอบการเป็นยุโรปการอนุวัดปปนิจ้าบองวันนี้
บองโมนีวานาจนรวมเพียสาบองสรุนน่ะในไทยจะบาติตาบองความเชียดในพนมเปญกับจะบาได้เลือปูตารุนกับพงชนังเลือปูตารุนกับพงชนังน่ะเลือปูตารุนกับพงชนังเมื่อตื่นคอมบันพนักงานจังเวทฟูเอาเวทฟูเอาขยมเจแต่ไม่เอาล้อมท่าซอกสลายแต่đại nơiแต่บองโอนจนรวมเพียสามวยจำนวนนั่งอ่ะบองกำเสื่องไปแจกลังไว้น่ะตัวใบจีบองสุดเซ่ดาวเจตนาเจตนาขยมอ่านข้อดาวเจตนาปนใต้กูบ่มน้องในการปราบถาคลำซาในการปราบถาส้มกลมโยกมาเรียมใดเดี๋ยวบ่ยืงสุดเซ่ในยีเรื่องบอกกูปะปุ้ยส้มรมลึกเอาปุ้ยยืงสุดเซ่เปียนากระดอยเคลียคลำซานากระดอยในยี่กายวิจารจัดยืงคือในยี่เรื่องเจียดจังตัวใบเจียกับห้องนุ่มมาไปช่องเมื่อคอมมันบองกับเสื่องมันเต้าหรือก็บองกับเสื่องต่อจีมวยนาตีกระดอยปันใต้ในยี่เรื่องบอกกูข้อหรือก็เต้าไปกระดอยปันใต้เจตนาในการได้ยมใจรมเล็กอัมพีถากาสุดเซ่ส้มกาสุดเซ่ต่างอนุคือจีกาสุดเซ่ได้ในยี่อัมพีเจียดมีแต่ผมเต้าเรื่องเซ่สารพอมีอาซีอะไรวิโอดีเต้านะเฟรชนิวไอ้บายอนไอ้เต้าก็กู้เขาจังยืงเราไปเรียกได้เฟื่อเรื่องได้ยืงกูได้เฟื่อหายน่ะต่อสเปียบรรทอปีไอ้กิ่งแกส่วนมันจะเปียมวยติดบานหายทั้งไงนี่บองปอนจนรวมพิซาปีโปรยังก็ออกมาบองจนรวมพิซาเข้มส้มประกาศบันเจเปียมวยติดวิกุจะกันซ้อมเปียในตรังนี้นะสำคัญนะในขนมจุ่มในตีดับมวยไพ่นกาอภิวัตจีอันตรจิตสำรับโรยเยเปลเวงคือเจียกันเศร้าเปียแต่งมูลแต่มาดองกรอนแต่เปียนี้กรอนแต่เปียนี้คือบองโอนคลาถาแกงเฮยได้ใช่ยึดเล่นดันด้วยมันจังยืงเปียนี้คือเจียกันเศร้าเปียสิมส้มเธอการเย่เปียในมวยเจมอนสันเติบดอลกันซ้อมเปียนี่เปียทาไพ่นกาอภิวอดเปียทาไพ่นกาคือสมดาวเติบดอลการเรียบจอมเอาไว้มวยได้มีนโกลบ่มน้องเจและได้มีนการเรียบจอมจียุตสาชุบล้อบานกึดกู้เวเนยอมปียุตสาได้เติร์ทัวกาอนุวัตเปียทาไพ่นกาบ่ขมีนการเรียบจอมมนุษย์ดับใบทัวเตมันเฮาทับไพ่นกากาเตบ่ขมีนการเรียบจอมทัตตาสกรรมแบบเพียบไอ้เกขละตีมวยคือโกลบ่มนองปีโปรโกลบ่มน้องหนึ่งเอามนุษย์ได้หมอกทัวนุคือยังบานจองขณีคือวิอัดใบขยายเตปีโปรยังมีนโกลบ่มนองรวมเป็นเยอะยามปีไพ่นกาคือการเย่อมปีการเรียบจอมยุทธศาสตร์เติมตามยุทธศาสนาเติมอาจสำรัจโกบ่มน้องตีใบคือยันยามปีทนเทียนมนุษย์ขนมการสำรัจขนมการเรียบจอมแผ่นกาไอ้มวยดับใบสำรัจโกบ่มน้องเนาะตระกาเปล่ามนุษย์ตระกาทนเทียนมนุษย์แบบหนักคลาตระกากรมมนุษย์แบบหนักคลากรมกึศกรมทัวกรมเจเนปดอลในยุทธศาสตร์เจดามจึงคือเรียบจอมกรมมนุษย์มวยเตี้ยคือเรียบจอมอันปีสกรรมมาเพียบตาทัวสกรรมมาเพียบปูติหอทาไพ่ในการรีบจอมพิธีบอลป่าใจบุญยังบันไดทายังโกบ่มน้องคือยังรีบจอมพิธีบอลป่าใจบุญจูนอปกบดายจูนจัตุมเนี่ยนาได้ยืมโกรบสลังยังทัตตาเปได้ยังมีโกบ่มน้องนู้หายการรีบจอมไพ่ในการคือรึก็ยังได้ยืมปีเปียไพ่ในการคือเตอโรคทัตตาทัวนาไทยน่ะนนาคลาจะรวมทัวทัตตาทัวสกรรมมาเพียบปีจับดามรีบจอมอนุวัตแผ่นการหล่อโหดแต่ดอลเอาแผ่นการนู้ไออนุวัตบ้านตาทัวสกรรมมาเพียบไอเกขละคือมีการรีบจอมเจียดำหน้าหรือก็มีการรีบจอมเจียตุ่มรงนี่เนี่ยนี่ทัวกิจการเงียสกรรมเพียบทั้งไงนี่คือเจียสกรรมเพียบบรรทอไอทัวบรรทอเตียนนี่คือเจียสกรรมเพียบได้รีบจอมทัวบรรทอเตียนจังเปียท้าแผ่นกามันเมนรบบนึงนึกเคยตามแต่อารมณ์นึกเคยตามแต่มันโนสิงเจตนะเฮาแผ่นกาบานเต
លុះត្រាតែបានគិតគូរបានវេកញែកបានជជែកបានពិភាក្សាបានកំណត់គោលបំណងកំណត់សកម្មភាពបានកំណត់អំពីយុទ្ធសាស្ត្រកំណត់អំពីធនធានមនុស្សទៅយើងហៅថាផែនការស្អែកនឹងលំអិតពាក្យនឹងជូនប៉ុន្តែឥឡូវនេះខ្ញុំសូមជូនកន្លឹះ3ពេលដែលជនរួមភាសានិយាយអំពីផែនការណាពាក្យផែនការផែនដែលស្គាល់ផែនទេដែលលើសូគេប្រើពាក្យផែនដីទេផែនណាពេលគេប្រើពាក្យផែនគឺវាមានរូបមន្តដូចផែននឹងវាឥឡូវផែនស្ករអញ្ចឹងស្ករផែនណោះអញ្ចឹងគេរៀបទៅគេត្រូវមានដាក់កញ្ចប់ដាក់អីអញ្ចឹងណាគេមានដាក់កញ្ចប់ផែនជាទូទៅវាមានទម្រង់មានរូបរាងមានលក្ខណៈដូចផែនដីវាមានទម្រង់មានរូបរាងមានលក្ខណៈដែលលឺសូគេដង្ហែក្បួនដូចថាបាតកម្មអីគេរៀបចំជាផែនណាគេរៀបចំផែនណាគេរៀបចំក្រុមមួយនឹងវាមានទម្រង់បែបណាដើម្បីរៀបចំដើម្បីអាចធ្វើបាតកម្មបានហើយអាជ្ញាធរមិនវាយយើងបែកក្បាលគេរៀបចំអីនេះអ្នកដើរខាងមុខកាន់ផ្លាកអីខ្លះហើយធ្វើយ៉ាងម៉េចកុំឲ្យមានដំបងមានរបស់រឿងអីនឹងដៃដើម្បីកុំឲ្យមានជនណាមួយនោះដែលបន្លប់នៅក្នុងក្រុមក្នុងការធ្វើឲ្យយើងទៅធ្វើឲ្យប៉ះពាល់ដល់អាជ្ញាធរអាចប្រើប្រាស់នៅកងកម្លាំងមកចាប់យើងមកវាយយើងវិញព្រោះមានអ្នកដែលចោលដំបងអ្នកចោលដបទឹកអ្នកអីចឹងទៅប៉ះចំអាជ្ញាធរគេមានសិទ្ធិមានកាតព្វកិច្ចក្នុងការគ្រប់គ្រងយើងតែយើងទៅជេរអាជ្ញាធរមិនកើតអញ្ចឹងការរៀបចំផែនទី1គឺផែនដែលអ្នកដើរខាងមុខដើរយ៉ាងម៉េចអ្នកដើរចំហៀងតើផែនអ្នកដើរចំហៀងដើម្បីឲ្យពេលអាជ្ញាធរនឹងចូលមកតើអ្នកដើរចំហៀងនោះយើងគួរតែដាក់ជានរណាជាមនុស្សដែលមានថ្វីមាត់ល្អជាមនុស្សដែលមានចិត្តសិលសមាធិបញ្ញារឹងមាំដើម្បីពេលដែលអាជ្ញាធរនោះចាស់កំហឹងឬក៏មាននរណាបន្លំជាអាជ្ញាធរមកចាស់កំហឹងដាក់យើងព្រោះយើងមិនដឹងថាអ្នកណាខ្លះមានជាអាជ្ញាធរផងអាជ្ញាធរជួនកាលមិនបានស្គាល់គ្នាទាំងអស់ដែរហ្នឹងស្រាប់តែមានអាជ្ញាធរណាម្នាក់លើកដៃវាយមកគេចោទថាអាជ្ញាធរនឹងខុសទាំងអស់អញ្ចឹងអ្នកបាតកម្មនេះទៅវាយជាមួយអាជ្ញាធរអញ្ចឹងយើងចាញ់បោកគេទៀតអញ្ចឹងយើងត្រូវអីយើងត្រូវដាក់ជំហៀងនេះដើរជំហៀងនេះគឺដើរអ្នកដែលមានសិលសមាធិបញ្ញាខ្ពស់ចេះដឹងយល់ច្បាប់បានច្រើនដើម្បីឲ្យអាជ្ញាធរចូលមកគឺនិយាយពាក្យច្បាប់និយាយប្រកបដោយសិលសមាធិបញ្ញាស្កាយវាចាស់ចិត្តចេញទៅជាមួយអាជ្ញាធរប្រតិកម្មជាមួយអាជ្ញាធរដោយសិលសមាធិបញ្ញានៅផែនទី2ផែនទី3គឺផែនដែលជាអ្នកថតរូបអ្នកធ្វើបាតកម្មអញ្ចឹងយើងថតរូបអ្នកធ្វើបាតកម្មហ្នឹងគឺយើងចាត់ចែងគ្នាជាផែនមួយទៀតមកផែនទៀតគឺអីគេផែនមួយទៀតគឺថតរូបអាជ្ញាធរបើអាជ្ញាធរណាត្រូវមានគេបន្លំចូលបំភាន់ធ្វើជាអាជ្ញាធរគឺយើងថតកាមេរ៉ាបានទាំងអស់ហើយបើអាជ្ញាធរណាហ៊ានមកធ្វើហិង្សាដាក់អ្នកធ្វើបាតកម្មគឺយើងថតទុកទាំងអស់អញ្ចឹងនេះគឺជាបែបផែនមួយទៀតគឺមានអ្នកចាំថតអ្នកថតអមាញ់មិញអ្នកថតវងបាតកោមួយអ្នកថតរូបគឺថតអាជ្ញាធរមួយអញ្ចឹងយើងដាក់មួយទៀតមកផែនទៀតគឺអីគេយើងថតអ្នកថតខ្លាចអ្នកថតហ្នឹងត្រូវបានគេវាយបែកក្បាលត្រូវបានគេចាប់អូសទៅបាត់ទៅព្រោះអ្នកថតខ្លះគឺនៅពេលកាន់កាមេរ៉ាឆ្ងាយហ្នឹងមានគេមកអូសយកទៅបាត់ទៅអញ្ចឹងយើងត្រូវតែរៀបចំផែនមួយទៀតគឺផែនថតអ្នកថតចាប់ពីចម្ងាយនៅលើដើមឈើក៏ថតបាននៅខាងមុខនៅខាងក្រោយនៅលើឡានកន្លែងនៅទីទួលខ្ពស់ដើម្បីចាប់ថតអ្នកថតអញ្ចឹងយើងប្រមាញ់តែរូបអ្នកថតទេអ្នកថតពលរដ្ឋដែលដើរធ្វើបាតកម្មក៏យើងថតអ្នកថតដែលជាអ្នកថតអាជ្ញាធរក៏ថតអញ្ចឹងយើងមើលវងនៃការរៀបចំធ្វើបាតកម្មមានផែនរបស់គេណាអ្នកឃើញរបៀបរៀបចំបាតកម្មហ្នឹងខ្ញុំឧទាហរណ៍ប៉ុន្តែនេះគឺជាក្បួនរៀបចំបាតកម្មដែលធ្វើឲ្យយើងនិងអាជ្ញាធរអត់ឆ្លោះគ្នាទេដែលធ្វើឲ្យអាជ្ញាធរនិងយើងអត់ឆ្លោះគ្នាទេតែអ្នកបន្លំយើងចូលមកធ្វើជាវងបាតកោដើម្បីវាយអាជ្ញាធរឬក៏អ្នកដែលបន្លំនៅក្នុងវងអាជ្ញាធរដើម្បីមកធ្វើបាបបាតកោក៏ពួកយើងចាប់បានទាំងអស់ធ្វើបែបនេះមិនងាយគ្រោះថ្នាក់ដល់បាតកោហើយក៏មិនងាយគ្រោះថ្នាក់ដល់អាជ្ញាធរមានសមត្ថកិច្ចដែលជាជនល្អជនដែលចង់ថែរក្សាសុខសុវត្ថិភាពជូនជាតិមាតុភូមិគេបន្លំលេងកើតដូច្នេះពាក្យថាផែនគឺអាចជាស្រទាប់ហៅថាផែនការៈអមាញ់មិញខ្ញុំបញ្យល់ហើយការៈគឺមានន័យថាការងារភាពរវល់កាតព្វកិច្ចគេប្រើពាក្យការៈណាការងារធ្វើការកិច្ចការណាករណីកិច្ចគឺការហ្នឹងហើយណាតោះប៉ុណ្្នឹងសិនអស់ម៉ោងដល់លឺទៅហើយខ្ញុំត្រូវបន្តដំណើរទៅទៀតណាបងហេងបងកំសឿងនៅថ្ងៃនេះទោះបីជាខ្ញុំអានខមមិនបងខុសឬក៏
บ้องอาจจะใส่เรื่องบอกโกลกลมบ่รอมเรื่องแต่มวยกดได้สอบพิโซนนึ่งบ้องกับเสื่องช่วยไงนี้คือรอการสอดเซ่บอกยืงได้คาดเลยแต่สอดเซ่เรื่องจีดรวมลักเนียนจังนะบ้องกับเสื่องนะยืงรวมลักเนียนจังตุไปชมอาจมือจะล้อมหรือก็บ้องสอดเซ่เรื่องบอกโกลให้บ้องสอดเซ่ดอยควันในจังรวมลักกระดอยปัญไทไงนึงไม่ได้ยืนใจเชื่อคือได้คาดกลมชายช่องเรื่องบอกโกลเรื่องปะเรื่องไอ้ซอมีคาดประโยชน์เนี่ยสอดเซ่คาดประโยชน์เนี่ยคาดประโยชน์เนี่ยเบาใส่ยืงอดดาวเตอโรจีดใบเตอเชี่ยมอองกุยตื่นติ้งหรืออู้เรื่องบอกโกลมันนั่งบรรจับจนรวมเพียสาบองมาสนาเงินส้มบรรจับใบปีเอามันมินแต่เข้มจังอย่างนั้นแผนการไปเด็กกับแผนการนั่นคือมือต่อเลือกกับเลือกใบตีมวยแผนการเราแต่เมียนโกลบอมหนองหรือกับเมียนโกลดาวโอนบารังเสียมเรียบเนี่ยมินอยู่โอนอุติห่อเนี่ยมินอยู่โอนจังเรียบกาโกนโกลบอมน้องคือเรียบกาเอาโกลโกลได้คือเอาโกลนึ่งแบบบานใครจะหยิบอะไรนึ่งประปนนึ่งขึ้นนี่สอบจะแบบสอบปรไปนีตุ่มเนียนตุ่มหลอบนู่ฮาวท้ากูดาวหรือก็กูบอมหนองเคยได้จังยังเรียบแผนกาเรียบไปที่มงกุฎกาอ้อยโกนเรียบแผนกาเป้ดับปลาปีแผนกาคือเมนกูบอมน้องเมนกูดาวบอสกูบอมน้องกูดาวเกมมันปลาปีที่แผนกาหนังนู้บองเขียงหงบองไทยคิมแต่เสร็จแล้วไอ้เป้ดักเกมเยี่ยมปีแผนกาประกอบที่มีเน็ตเฟอร์มีเน็ตโตตัวนี่คือจิกันลุยทีปีบองจันใส่ปิดบองกำเสื่องก็เลือกที่ปีถากปีแต่กินยี่ปีแพนกาได้คาดโดยแต่มีหนักเฟื่อมีหนักตัวแบบมีหนักเฟื่อมีหนักตัวพอปีดังตีกินมันปลาปีแพนกาดิแพนกาเรียบกาโกนchỉหนักตัวพอเอาปุ๊กมาได้อาณาเชียบ้าchỉเนี่ยเรียบจำอันวัดในเรื่องต่างๆนั่งให้เดปีได้เรียบจำเรื่องต่างๆนั่งบานโจลาก็เลือกที่ใบนี่จองตะแกงก็เลือกที่ใบนี่คือไอ้คือโดยแต่เมียนกาปะได้แช่เมียนโปรตีนnó na thừa ấy nè bờ thà điệp cá ấy con của bom thừa ấy cảพลวงแง่นมาปีนาค่ะเพลงพลอดมาปีนาค่ะจังเดี๋ยวนาเถอยทั่วเหนือปีนะทั่วอะไรเบียมนาอาจ้าเมาอย่างไม่ประซ่องนี่มุนอย่างไม่ตื้อแบบน่ะให้ลอยเก่าอย่างไม่บอเทียบอย่างไม่ใจจูนแต่ไม่หาวเพียวอย่างไม่นั่งคือหาวถ่ายกี่หาวท้าโปรเตตินจังใบนี้น่าจนรวมพิซาเป้ได้ยี่ปีแพนการ์ดเถอะจะมีโกบ่มน้องเจี๋ยแล้วมีเน็ตเฟื่องหนึ่งเน็ตตัวหาวหนึ่งเตยแต่เมียนการปะใช้เมียนโปรเตตินพวกชมปะปนังจ้าปลายเชี่ยชมมันบานมือของมันต่างออเต้ใช่ดิเราวนไปเดบักลานเมาส์มันบานมือของมันหายจังบ่บองโอนาได้สู้สำนูไอ้ส้มพียิ้มพญาซาโมกไงนี่นาพญาซาโมกวิงโจคงตุ่มพ่อสันติสัญญาสันติภาพที่กองปารีเนี่ยมอนะส้มชื่นสะพีมันจับจ้าโอ้ชบน้ำชมสู้สำนูนั่งลางวิงสมทูนังลังบินแต่เมื่อบองโอนมันจุยชลายใส่จับตามชลายประตอให้พวกชมใส่แต่เบาใส่คลำสาไก่ผมเรียงนึกแหละหนึ่งเต้าโนนาเกจิเนี่ยเดียบจำภายในกาอภิวัตโนนาเกห้อยเต้ายกโกลกาไว้หมอกเดียบจำภายในกาอภิวัตนี่เต้ายกโกลกาไว้หมอกอภิวัตไปพวกเกเนี่ยน่าก็ท่าได้ทำไมภิวัตนะเว้ยนั่นน่าก็ท่าบ้านได้จนกบฏเจี๊ยก่อนในยี่ปีภิวัตจริงจนลวกเจี๊ยลวกจังเลี้ยตึกเลี้ยได้เลี้ยประเทศก่อนน้อยแต่ปลาปีภิวัตกัดตายื่นเจี๊ยโปรัดยกไอเจี๊ยโกดำใบมกในยี่ปีท่ากาภิวัตนี่ตายกไอเจี๊ยโกสมชื่นพิจารณาบรรทอติดใส่พวกชมหนึ่งสายวันนั้นจ้ะบองโอนาตระกาไอซากิจโปรเรียงสันติภาพที่กรงปริเรียนกิจโปรเรียงตามระยะการวิธีซูมไอพิชานักนองปลอบซาสุนทรีสัญญาสันติภาพที่กรงปรีบองโปนันตระกาเอกซาดำไปปริ้นคนไอพิญญาซาปรับหรือก็จังบานจะเพิ่มเจนปีปุกชมเตอก็ไอพิญญาซาดติตังเลยจุดซาปรับโดยขี้มวยไทยมีกับสายปีดองประกอบปีกันลาประใบกันลาเงี้ยปรำกันลาปรำปีกันลาเงี้ยเบาสายตูเตอเรื่องนโยบายสิทธิการวับทัวสังคมทัวประคือเบาสายเปียคลำซากิจโปรเรียงสันติภาพที่กรงปรีปุกชมประเดี๋ยวมีการจะรวมปะปานังจ่อส่งกราฟไฟบางคนเรียนชมจุดเรียบเรียนนี่คือเจรหัตตึกในขังกรอยปลุกชมนังสู่เด็กภูมินังเมียนปรมีนสิเส้นกรอนบางปนจนนุ่มพิซซ่าอันยกเกิดกูพิจารณาส่งกราฟไฟบางคน